បាទជម្រាបសួរលោកគ្រូអ្នកគ្រូបាទចាំថ្ងៃនេះខ្ញុំធ្វើវីដេអូមួយបង្ហាញអំពីរបៀបបង្កើត folder នៅក្នុង Telegram បាទដោយសារតែនៅក្នុង Telegram គឺយើងមានឆាតយើងណាបាទទំនាក់ទំនងគ្នាយើងឃើញថាច្រើនបាទច្រើនអញ្ចឹងធ្វើឲ្យយើងពិបាកក្នុងការស្វែងរកមិត្តភ័ក្តិយើងដែលគាត់តាកតងឬក៏ផ្ញើឯកសារមកឲ្យយើងអញ្ចឹងយើងបើសិនមានឆាតថ្មីថ្មីបន្ថែមទៀតមកយើងនឹងបាត់មិនដឹងថាវាទៅនៅឯណាទេអញ្ចឹងយើងពិបាករកឬក៏នៅក្នុងក្រុមការងារអញ្ចឹងគឺពិបាកអញ្ចឹងខ្ញុំសូមបង្ហាញគ្រូគ្រូគឺតាកតងទៅនឹងការបង្កើត folder បាទដូចរបស់ខ្ញុំនៅខាងឆ្វេងនេះអញ្ចឹងបាទនេះដោយសារតែខ្ញុំធ្វើនៅលើ desktop បាទហើយនៅលើទូរស័ព្ទដៃក៏អាចធ្វើអញ្ចឹងដូចគ្នាបានដែរបាទអញ្ចឹងយើងត្រូវបង្កើត folder ដើម្បីងាយស្រួលណាដើម្បីងាយស្រួលក្នុងការទៅរកឯកសាររបស់យើងបាទអញ្ចឹងកុំឲ្យខាត់ពេលយើងចូលទៅមើលពីរបៀបនៃការបង្កើត folder តែម្ដងបាទអញ្ចឹងជាដំបូងគឺយើងចូលដល់កន្លែងសញ្ញាដក3នេះបាទចុចនៅកន្លែងសញ្ញាដក3នេះយើងនឹងឃើញពាក្យថា setting នៅខាងក្រោមនេះបាទរួចហើយយើងយក setting នេះមកបន្ទាប់ពីយើងយក setting នឹងយើងនឹងឃើញពាក្យថា folder នៅកន្លែងនេះណាបាទអញ្ចឹងយើងឃើញ folder យើងចុចនៅលើ folder ហ្នឹងយើងមើលមកខាងក្រោមណាឃើញគេដាក់ថា create new folder ណា create new folder អញ្ចឹងមានន័យថាអាខាងលើនេះគឺជា folder ដែលខ្ញុំបានបង្កើតរួចហើយបាទអញ្ចឹងខ្ញុំនឹងបង្កើតឧទាហរណ៍ណាតាក់ទងនឹង folder ឧទាហរណ៍បាទខ្ញុំចុចកន្លែង create folder ហើយគេឲ្យយើងដាក់ថា folder name អញ្ចឹង folder កន្លែងនេះណា folder name កន្លែងនេះយើងចង់ដាក់ឈ្មោះជាភាសាខ្មែរក៏បានជាភាសាបរទេសក៏បានដែរបាទប៉ុន្តែខ្ញុំដាក់ភាសាខ្មែរយើងបាទទីហើយខ្ញុំដាក់ទី12ទេបាទបន្ទាប់ពីខ្ញុំដាក់ឈ្មោះនៃ folder រួចហើយគឺខ្ញុំដាក់ថា add chat ណា add chat កន្លែងនេះគឺមានន័យថាយើងបង្កើតជាក្រុមណាតើយើងទាញអ្នកណាខ្លះចូលទៅធ្វើជាសមាជិកនៅក្នុងឆាតថ្នាក់ទី12របស់យើងមិញហ្នឹងបាទឥឡូវខ្ញុំទាញនេះមួយណាបាទអញ្ចឹងយើងចង់វាយបន្ថែមច្រើនគឺយើងចុចវាយបន្ថែមនៅកន្លែងហ្នឹងតែម្ដងហើយចាំយើងចុច save ខាងក្រោមនេះតែម្ដងណាបាទកុំឲ្យយើងពិបាកច្រើនដងបាទបាទអញ្ចឹងអស់ហើយប៉ុណ្ណឹងណាខ្ញុំអស់ប៉ុណ្ណឹងរួចគឺខ្ញុំចុច save បាទខ្ញុំចុច save ហើយខ្ញុំចុចពាក្យថា create ណាបន្ទាប់ពី save រួចគឺខ្ញុំត្រូវចុច create បាទនេះគឺដូចគ្នាដែរឥឡូវយើងឃើញនេះ folder ថ្នាក់ទី12គឺចូលមកនៅនេះហើយអញ្ចឹងបើសិនជាតាកតងទៅនឹងយើងចង់រកឯកសារអីតាកតងថ្នាក់ទី12គឺយើងចូលមកខ្លាំងនេះបាទឥឡូវយើងទៅមើលទាំងអស់គ្នាបាទខ្ញុំចុចបិទកន្លែងនេះតោះឥឡូវយើងឃើញនេះ folder នៅខាងនេះណានេះវាស្រួលអញ្ចឹងណាអាកន្លែងនេះគឺរួមណាកន្លែងនេះគឺរួមអញ្ចឹងរួមគឺយើងច្រើនណាស់ញ៉ាយយើងពិបាករកអញ្ចឹងយើងមកមើលកន្លែងនេះឥឡូវថាខ្ញុំចង់ដឹងក្រុម folder នៅថ្នាក់ណាណាថ្នាក់ទី12អញ្ចឹងខ្ញុំចុចថ្នាក់ទី12ខ្ញុំនឹងឃើញណាមក folder គឺមានតែថ្នាក់ទី12អត់មានថ្នាក់ផ្សេងមកលាយឡំទេអញ្ចឹងមិនថានៅក្នុង folder ដែលយើងបង្កើតថាជាក្រុមការងារអីឬក៏ទំនាក់ទំនងឆាតទៅអ្នកណាអីជាក្រុមជាអីអញ្ចឹងបាទយើងអាចបង្កើតជា folder ជា folder អញ្ចឹងគឺដើម្បីងាយស្រួលណាដូចជាការបញ្ជូនឯកសារឬក៏រកឯកសារដែលសំខាន់សំខាន់គឺស្រួលបែបនេះឯងណាអញ្ចឹងបាទយើងចុចចូលមកគឺយើងនឹងឃើញនេះសារឆ្លើយឆ្លងគ្នាអញ្ចឹងណាបាទនេះបាទគេណាតាមផ្នែកនីមួយនីមួយហ្នឹងគឺយើងនឹងឃើញណាយើងនឹងឃើញសារបាទអញ្ចឹងអ្វីដែលខ្ញុំចង់បង្ហាញនៅពេលនេះគឺមានតែប៉ុណ្្នឹងទេបាទហើយខ្ញុំក៏សូមណាអរគុណសម្រាប់ការតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់